Niagara Fall. And the road from Japan that Voilà ça fait. ទឹកទន្លេនៅខាងលើនោះស្ដៀងទៅកន្លែងទឹកជ្រោះសុភមមិត្តនៅខេត្តព្រះវិហារខ្ញុំមើលច្រើនទឹកស្ទៀងទឹក
្រោះប្រភេទមិត្តនៅខេត្តព្រះវិហារនៅឥឡូវនេះស្ទៀងណែដែរអានោះទៀតអានោះទៀតជាងអានោះទឹកតែជាងបានហើយទីកន្លែងស្ទៀងនេះបានរ៉ាត់មកអង្គរជាងបានស្រាវជ្រាវតែមានគេផ្សេងគេប្រាប់មកតែតែយើងតាមមកណាតើថតមកนั่นตัดตาผมมาอันนี้ตัดตึกนึงเนี่ยเทียบกลางหมดเลยน่ะตึกนึงไปให้หมดคือ2ตึกหมดបាញ់ពីនោះបាញ់ត្រោតទឹកទឹក7ពណ៌មានពណ៌គ្រប់ទាំងអស់